ចំណែកឯកតាចង់បញ្ចប់គឺជាកតាខ្លួនឯងនៅក្នុងកតានេះដែរមានខ្ញុំបានធ្វើការសិក្សាស្រាវជ្រាវមានប្រតិបត្តិនៅក្នុងថ្នាក់ដែលខ្ញុំរៀនជាមួយនឹងសាស្ត្រាចារ្យទេប៉ុន្តែខ្ញុំក៏ធ្វើការស្រាវជ្រាវនៅតាមបណ្ណាល័យនិងសិក្សាស្រាវជ្រាវនៅផ្ទះបន្ទាប់មកខ្ញុំក៏អនុវត្តខ្លួនឯងផងដែរហើយសរុបជារួមមកកតាទាំងបីនេះហើយដែលធ្វើឲ្យខ្ញុំទទួលបានចំណាត់ថ្នាក់ល្អនៅទទួលបានលទ្ធផលល្អនៅក្នុ